សួស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះថ្ងៃទី13ខែ4ឆ្នាំ2026បងប្អូនណាមុនចូលឆ្នាំបាទយើងរួចរាល់មកខ្នងទៀតហើយបងប្អូនហ្នឹងហើយប្រភេទវីឡាទឿបងប្អូនណាអាវីឡាពីរជាន់ហ្នឹងហើយជាន់តដីជាន់លើហ្នឹងហើយផ្ទះនេះស្រស់ស្អាតណាបងប្អូនបងប្អូនមានចំណាប់អារម្មណ៍អាចតាក់ទងមកក្រុមការងារសឿនសុភាយើងខ្ញុំបានក្រុមការងារសឿនសុភាយើងខ្ញុំមានទទួលសាងសង់25ខេត្តក្រុងបងប្អូនណាបាទស្រស់ស្អាតណាស់បងប្អូនបាទផ្ទះនេះស្ថិតនៅក្រុងបាវិតបងប្អូនណាក្រុងបាវិតខេត្តស្វាយរៀងបាទក្រុងបាវិតខេត្តស្វាយរៀងបងប្អូនបាទផ្ទះនេះមាន4បន្ទប់គេងបងប្អូនណាបាទនេះកន្លែងទទួលភ្ញៀវធំតលាយបងប្អូនណាបាទធំតលាយណាបងប្អូនបាទហើយនេះយើងបន្ទប់ខាងក្រោមបងប្អូនណាបន្ទប់ខាងក្រោមនេះមានធំតលាយយើងវាយការ៉ូ1.30ម៉ែត្រពីដានភ្លើងអីរៀបរយសេតនេះបន្ទប់ទឹកបាទបន្ទប់ទឹកមួយបាទហើយទៅខាងក្រោយនេះមានបន្ទប់គេងមួយទៀតបងប្អូនណាបន្ទប់គេងសធំធំបងប្អូនបាទហ្នឹងហើយហើយនេះបន្ទប់ទឹកមួយទៀតហ្នឹងហើយបាទបងបាទខាងក្រោមនេះម្ចាស់គាត់អត់យកចក្រានបាយទេបងប្អូនណាគាត់យកបន្ទប់គេងខាងក្រោម2ហើយខាងលើគាត់យក2កន្លែងទទួលភ្ញៀវមួយដែរអញ្ចឹងបងប្អូនមើលចដាឡើងប្រកាន់ដៃដែកស្មិតការ៉ូម៉ាតស្អាតណាស់បងប្អូនហ្នឹងហើយបងប្អូនមានចំណាប់អារម្មណ៍អាចតាក់ទងមកបានបងប្អូនណាក្រុមការងារយើងខ្ញុំមានទទួលសាងសង់25ខេត្តក្រុងបាទបាទយើងឡើងមកខាងលើបងប្អូនណាបាទយើងចូលទៅបន្ទប់ក្រោយនេះបន្ទប់ក្រោយក៏ធំតលាយដែរបងប្អូនណាហើយក៏មានបន្ទប់ទឹកនៅក្នុងនឹងមួយដែរបងប្អូនបាទមានផ្កាឈូកមានកញ្ចក់មានឡាវ៉ាបូមានម៉ូទ័របឺតក្លិនគឺមួយសេតឲ្យទាំងអស់បងប្អូនបាទហ្នឹងហើយហើយនេះយើងមកបន្ទប់មុខបាទបន្ទប់មុខនេះបាទនេះមានបន្ទប់ទឹកក្នុងហ្នឹងហើយក៏ធំតលាយដូចគ្នាអញ្ចឹងបងប្អូនបាទស្អាតណាស់បងប្អូនហ្នឹងហើយគឺរៀបរយមួយសេតទាំងអស់បងប្អូនណាគឺស្រស់ស្អាតណាស់បងប្អូនបាទហើយយើងមកខាងមុខនេះកន្លែងទទួលភ្ញៀវដែរបងប្អូនណាធំតលាយណាស់បងប្អូននេះហ្នឹងហើយបាទហើយខាងមុខនេះយើងមានទ្វារលើមួយក្រោមមួយបាទទ្វារខាងក្រោមទ្វារខាងលើបាទយើងចេញមករងដាខាងក្រៅបងប្អូនណាបាទស្អាតណាស់បងដៃស្មិតរៀបរយមួយសេតទ្វារចក្រម។